លោកគ្រូធំមួយមើលម៉ែម៉ែម៉ែមើលមើលលោកគ្រូគាត់ឲ្យញ៉ាំដាក់ម៉ែឲ្យម៉ែស្អាតអីមិនឲ្យញ៉ាំហ្មងប្រពន្ធមួយនេះអត់ត្រូវការលុយទ្រព្យសម្បត្តិទេត្រូវការកិត្តិយសត្រូវការថែកូនថែប្តីឲ្យសុខភាពល្អអាយុវែងដល់ឃើញម៉ែស្អាតថាញ៉ាំរហូតណាមានមួន6 7ណាម៉ាក់ពាក់ទៅបើជួបការនេះឲ្យគេទៅការណាឲ្យប៉ុនចាំងមួយហើយបានហៀនមួយអូហៀសុខទុកយ៉ាងណាអូយមកអើយលោកអើយឡើងមកណោនោះប្រពន្ធល្បីគុណមករំចង់ខាងធំប្រពន្ធអេដមីនសំណាងអូមកកណោអាពីណែអត់មកឲ្យរៀនអូសិនហើយនេះចូលយកមកចានៅចាំទទួលនៅចាំទទួលល្បីជាមួយនឹងសុកធីឃើញចាប់ដល់ហើយបាទឈឿនល្បីនឹងកីឡាករសុកធីបាទនេះបាទមើលថែបាទគាត់បកទល់ទៀនហើយនឹងសាកបាទគ្រូខាងឯគ្រូបាទទាំងសុកធីបាទទាំងឈឿនល្បីបាទនេះខ្ញុំពុទ្ធិសុកធីបាទទោះបីជាគាត់បរាជ័យក៏ពិតមែនក៏ប៉ុន្តែនៅតែទទួលបានការលើកទឹកចិត្តពីអ្នកទាំងអស់ក៏ដូចជាអ្នកគាំទ្រលោកគ្រូអ្នកគ្រូផ្សេងជាផងដែរបាទនេះឈឿនល្បីពុទ្ធិបាទនឹងកីឡាករសុកធីបាទនេះពុទ្ធិអើយបាទហេតុណាបាទចូលរួមលើកទឹកចិត្តបាទកីឡាករនេះពុទ្ធិគុណគុណហើយទទួលបានភាពកក់ក្ដៅពីអ្នកទាំងអស់បាទលើកពីដំណីបង្កនេះហើយហើយនឹងមានជាបន្តបន្តទៀតបាទនេះមកជុំមួយទៀតបាទមិនជ័យយោគុណខ្មែរជ័យយោគុណខ្មែរជ័យយោសន្តិភាពភាពបាទនេះមកពីមកអូទឹកទៀតនៅកណ្ដាលអង្គទុំបាទទទួលបានការសាទរវិធានរបស់បាទតែដូចជាអ្នកគាំទ្រនៅក្នុងប្រមោទនភាពគុំផ្លែរបស់យើងមកពីសុំពីអរគុណដល់លោកញ៉ាស្រីចន្ទធមើលអេដមីនបងរំចង់ហ៎អេដមីនបងរំចង់ហ៎សញ្ញាសាច់បាទមកទទួលតាមម្ដងក៏ដែរលោកគ្រូចាបងប្អូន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 
គៀថតជាប់នោះអូមិញថតអត់ជាប់មិញចាមិញថតអត់ជាប់មិញថតអត់ជាប់មិញបែបមិញអត់ទេមិញនឹងតែថាអត់ឃើញក្អៅលីញ៉ាំសួរលោកគ្រូចាញ៉ាំសួរអូថ្ងៃនេះឃើញលោកគ្រូសង្ហាសង្ហាជាញ៉ាំសួរចាថាសង្ហាដល់ហើយនឹងគេបានទៅលើមកពលានមានជប់លីគេគួរអរគុណលោកគ្រូអរគុណចាចាអាចាអាចាខ្លាកំណាចសាច់បងធំចាចាលោកគ្រូចាអូតែមកគាត់ជាលោកគ្រូរបស់ខ្ញុំអូតែខ្ញុំតាមខ្លាំងហើយចាមកគាត់ចាចាគេ7អ្នកសខ្ញុំមួយដែលជាសិស្សរបស់គាត់អូនៅសមួយហ៎ចាលោកគ្រូឯកបានមកឈានដល់ចំណុចអញ្ញាតដល់បានសាច់ទូអ្នកកែកែមានអរគុណលោកគ្រូនឹងខ្ញុំតែស្រីច្រើនមកលោកគ្រូចាចាគួរគេច្រើនណា